គន្លឹះទាំង8ចំណុចដើម្បីគ្រប់គ្រងជំងឺទឹកនោមផ្អែមប្រភេទទី2និងបង្ការផលវិបាកនានា1គ្រប់គ្រងជាតិស្ករការគ្រប់គ្រងជាតិស្ករជាចំណុចសំខាន់នៃការគ្រប់គ្រងនិងការពារផលវិបាកនៃជំងឺទឹកនោមផ្អែមប្រភេទទី2អ្នកជំងឺត្រូវអនុវត្តតាមចំណុចមួយចំនួនដូចខាងក្រោមស្វែងយល់ពីប្រភេទចំណីអាហារដែលសម្បូរជាតិស្ករនិងបរិភោគក្នុងបរិមាណសមរម្យដោយជៀសវាងបរិភោគអាហារណាដែលសម្បូរជាតិស្ករពី3មុខជាន់គ្នាត្រូវស្វែងយល់ពីសន្ទុះជាតិស្ករក្នុងចំណីអាហារសន្ទុះជាតិស្ករជាល្បឿននៃការស្រូបចូលក្នុងសរសៃឈាមនៃជាតិស្ករក្រោយពេលយើងទទួលទានចំណីអាហារដែលមានជាតិស្ករអ្នកជំងឺទឹកនោមផ្អែមគប្បីបន្ថយចំណីអាហារដែលមានសន្ទុះជាតិស្ករខ្ពស់លំហាត់ប្រាណជាប្រចាំ30នាទី2ទៅ3ដងក្នុងមួយសប្តាហ៍ស្វែងរកគ្រូពេទ្យពេលដែលជាតិស្ករមិនអាចគ្រប់គ្រងបានតាមរយៈរបបអាហារនិងការហាត់ប្រាណជួសជុលជាតិស្ករជាប្រចាំនិងកត់ត្រាទុកហើយជៀសវាងជួសជាតិស្ករតែពេលព្រឹករួចមិនបានជួសជាតិស្ករក្រោយពេលអាហារ2គ្រប់គ្រងសម្ពាធឈាមការព្យាបាលអ្នកជំងឺទឹកនោមផ្អែមមិនមែនត្រឹមតែការបញ្ចុះជាតិស្ករនោះទេគឺត្រូវគិតអំពីសម្ពាធឈាមថែមទៀតដើម្បីកាត់បន្ថយផលវិបាកនានាអ្នកជំងឺត្រូវអនុវត្តតាមចំណុចខាងក្រោមបន្ថយការពិសាប្រៃមានដូចជាគ្រឿងផ្អាប់រក្សាសម្ពាធឈាមឲ្យនៅក្រោម140លើ90សម្រាប់អ្នកជំងឺទឹកនោមផ្អែមទូទៅនិងក្រោម130លើ80សម្រាប់អ្នកជំងឺទឹកនោមផ្អែមដែលមានមុខងារតម្រង់នោមធ្លាក់ចុះឆាប់ពិភាក្សាជាមួយគ្រូពេទ្យអំពីសម្ពាធឈាមក្នុងករណីដែលសម្ពាធឈាមលោកអ្នកលើសពីកម្រិតដែលបានជម្រាបជូនខាងលើ3គ្រប់គ្រងជាតិខ្លាញ់អ្នកជំងឺទឹកនោមផ្អែមប្រភេទទី2ភាគច្រើនមានផលវិបាកលើសសរសៃឈាមបេះដូងខួរក្បាលនិងសរសៃឈាមអវយវៈខាងក្រោមជាដើមហេតុនេះហើយដើម្បីកាត់បន្ថយនៅហានិភ័យខាងលើអ្នកជំងឺគួរគប្បីអនុវត្តដូចខាងក្រោមបន្ថយការបរិភោគអាហារដែលមានជាតិខ្លាញ់ច្រើនដូចជាអាហារដែលបំពងអាហារដែលចៀនឬក៏គ្រឿងក្នុងរបស់សត្វពិនិត្យជាតិខ្លាញ់យ៉ាងហោចណាស់មួយដងក្នុងមួយឆ្នាំរួចប្រឹក្សាជាមួយគ្រូពេទ្យតើជាតិខ្លាញ់របស់យើងលើសហើយឬនៅ4ពិនិត្យនិងតាមដានតម្រង់នោមតាមការសិក្សាបង្ហាញថាអ្នកជំងឺទឹកនោមផ្អែមប្រភេទទី2នៅអាស៊ីយើងនេះមានផលប៉ះពាល់លើតម្រង់នោមខ្ពស់ហេតុនេះហើយអ្នកជំងឺគួរគប្បីយល់ដឹងនិងអនុវត្តនៅចំណុចខាងក្រោមពិនិត្យមើលមុខងារតម្រង់នោមតាមរយៈការពិនិត្យឈាម creatinine BUN រក្សាកុំឲ្យលើសទម្ងន់ cystatin C EGFR ឲ្យបានយ៉ាងហោចណាស់មួយដងក្នុងមួយឆ្នាំពិនិត្យមើលទឹកនោម microalbumin យ៉ាងហោចណាស់ឲ្យបានមួយដងក្នុងមួយឆ្នាំពិភាក្សាជាមួយនឹងគ្រូពេទ្យអំពីការតាមដានតម្រង់នោមនិងព្យាបាលឲ្យបានទាន់ពេលវេលាជៀសវាងការយល់ច្រឡំថ្នាំដែលព្យាបាលជំងឺទឹកនោមផ្អែមនាំឲ្យខូចតម្រង់នោមផ្ទុយទៅវិញការគ្រប់គ្រងជំងឺទឹកនោមផ្អែមមិនបានល្អនោះទេដែលធ្វើឲ្យខូចតម្រង់នោម5ពិនិត្យនិងតាមដានភ្នែកជំងឺទឹកនោមផ្អែមប្រភេទទី2អាចធ្វើឲ្យអ្នកជំងឺមានបញ្ហាបាត់ភ្នែកនិងជំងឺភ្នែកមួយចំនួនទៀតហេតុដូច្នេះហើយអ្នកជំងឺគួរគប្បីអនុវត្តដូចខាងក្រោមត្រួតពិនិត្យភ្នែកយ៉ាងតិចឲ្យបានមួយដងក្នុងមួយឆ្នាំទោះបីមិនមានរោគសញ្ញាអ្វីក៏ដោយពិភាក្សាជាមួយនឹងគ្រូពេទ្យភ្នែកក្នុងករណីមានរោគសញ្ញាដូចជាស្រវាំងភ្នែកព្រិលភ្នែកជាដើម6ពិនិត្យនិងតាមដានជើងអ្នកជំងឺទឹកនោមផ្អែមប្រឈមមុខខ្ពស់នឹងការមានដំបៅក្រជាឬកាត់ម្រាមជើងឬកាត់ជើងតែម្ដងខ្ពស់ជាងអ្នកដែលមិនមានជំងឺទឹកនោមផ្អែម ហ
ហេតុដូច្នេះហើយមានចំណុចមួយចំនួនដែលយើងត្រូវអនុវត្តដុសសម្អាតជើងឲ្យបានស្អាតជាប្រចាំជៀសវាងយកទឹកក្តៅឬឆ្នាំងអ៊ុតមកស្អំជៀសវាងដើរជើងទទេករណីមានដំបៅដាច់ខាតត្រូវតែប្រឹក្សាជាមួយគ្រូពេទ្យទោះបីដំបៅនោះតូចឬយ៉ាងណាក៏ដោយ 7. បញ្ឈប់ការជក់បារីបារីនិងអ្នកជំងឺទឹកនោមផ្អែមបើបូកបញ្ចូលគ្នាគឺជាគ្រោះថ្នាក់ធំរបស់អ្នកជំងឺដាច់ខាតត្រូវតែបោះបង់ការជក់បារីឲ្យបានកត្តាដែលគួរចងចាំគឺអ្នកជក់បារីអាចប្រឈមមុខនឹងការកើតជំងឺទឹកនោមផ្អែម 30 ទៅ 40% លើសអ្នកអត់ជក់បារីអ្នកជំងឺទឹកនោមផ្អែមដែលជក់បារីប្រឈមមុខខ្ពស់ជាងអ្នកដែលអត់ជក់បារីទៅលើជំងឺសរសៃឈាមបេះដូងការកាត់ជើងនិងការខូចបាតភ្នែក 8. ប្រឹក្សាជាប្រចាំជាមួយគ្រូពេទ្យអ្នកជំងឺទឹកនោមផ្អែមប្រភេទទី2គួរតាមដានជាប្រចាំជាមួយគ្រូពេទ្យជៀសវាងការលេបថ្នាំតាមគ្នាជៀសវាងការទិញថ្នាំទឹកនោមផ្អែមដោយគ្មានវេជ្ជបញ្ជាប្រឹក្សាអំពីថ្នាំដែលអ្នកជំងឺទទួលទានជាមួយគ្រូពេទ្យចែករំលែកបន្តពីសាស្ត្រាចារ្យស៊ុំសុថាវិជ្ជបណ្ឌិតឯកទេសជំងឺទឹកនោមផ្អែមនិងក្រពេញអុកម៉ូត